យុគសម័យបច្ចុប្បន្ននារីបង្ហាញដើមទ្រូងបរោះបង្ហាញរជនអ្នកណាទៅដឹងថាដើមទ្រូងនឹងពិតឬក្លែងក្លាយរត់នឹងជារបស់ខ្លួនឯងឬក៏របស់អ្នកផ្សេងសัตว์ចាប់ដើមស្លៀកពាក់ដូចជាមនុស្សចំណែកឯមនុស្សចាប់ដើមបង្ហាញសាច់ដូចសัตว์ក្មេងធ្វើខ្លួនដូចមនុស្សចាស់មនុស្សចាស់ធ្វើខ្លួនដូចក្មេងស្រីចរិតដូចប្រុសប្រុសចរិតដូចស្រីអ្នកមានធ្វើរឹកដូចអ្នកក្រអ្នកក្រធ្វើរឹកដូចសិទ្ធីថៅកែធ្វើខ្លួនដូចកូនឈ្នួលអ្នកបម្រើធ្វើខ្លួនដូចចៅហ្វាយម្ដាយឪពុកហៅកូនថាបងកូនហៅខ្លួនឯងថាបងអ្នកនៅលាវធ្វើខ្លួនដូចមេផ្ទះមេផ្ទះធ្វើខ្លួនដូចអ្នកនៅលាវថ្ងៃមួយអ្នកនឹងយល់ថាពាក់នាឡិកាតម្លៃ10ដុល្លារឬក៏1000ដុល្លារមួយថ្ងៃគង់មានតែ24ម៉ោងផឹកស្រាមួយដបតម្លៃ1ដុល្លារឬក៏100ដុល្លារគង់តែស្រវឹងហើយក្អួតចោលដូចគ្នាជក់បារីមួយដើម100រៀលឬមួយដើម1000រៀលក៏អាចកើតរោគមហារីកសួតដូចគ្នាព្រោះនៅផ្ទះមានដី10ម៉ែត្រឬក៏1000ម៉ែត្រភាពសោកសៅនិងភាពឯកាមានដូចគ្នាថ្ងៃមួយអ្នកនឹងយល់ថាសេចក្តីសុខក្នុងចិត្តភាពស្ងប់នៅក្នុងចិត្តมันអាចរកបានពីវត្ថុខាងក្រៅហេតុដូច្នេះចូលរស់នៅក្នុងភាពมันអត្តមនិយមស្គាល់ខុសស្គាល់ត្រូវស្គាល់ពាក្យថាគ្រប់គ្រាន់ទើបមានសេចក្តីសុខប្រើជីវិតមួយនេះឲ្យដូចជាមនុស្សម្នាក់នឹងគឺសំខាន់បំផុតអ្នកដែលរស់នៅជាមួយយើងម្នាក់ម្នាក់នឹងបាននៅជារៀងរហូតមនុស្សនៅលើពិភពលោកនេះប្រមាណជា 7.2 លាននាក់បានមករស់នៅរួមលោកជាមួយគ្នាបើមិនរក្សាសម្ព័ន្ធភាពជាមួយគ្នាពិតជាគួរឲ្យសោកស្ដាយណាស់រក្សាសេចក្ដីស្រឡាញ់និងមិត្តភាពឲ្យបានល្អមុននឹងហួសពេលឲ្យកន្លងទៅដោយទៅទេបានត្រឹមបន្សល់ទុកតែរឿងនិទាន។